មួយមកពីខេត្តព្រះវិហារសប្តាហ៍នេះមានខ្ញុំកំពុងតែសិក្សានៅសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចជំនាញនីតិសាស្ត្រនៅឆ្នាំទី3ចំពោះកម្មវិធីពេញមួយថ្ងៃនេះខ្ញុំបានសិក្សារៀនសូត្រច្រើនទី1យើងអាចសិក្សាស្វែងយល់អំពីការស្វែងយល់ពីខ្លួនឯងហើយទី2យើងអាចរៀនអំពីការផ្លាស់ប្ដូរទម្លាប់តើយើងមានវិធីសាស្ត្របែបណាដើម្បីផ្លាស់ប្ដូរទម្លាប់និយាយរួមការផ្លាស់ប្ដូរទម្លាប់យើងមិនអាចធ្វើវាដោយបង្ខំបានទេប៉ុន្តែយើងត្រូវចាប់ផ្ដើមធ្វើវាម្ដងមួយជំហានផ្ដើមចេញពីជំហានតូចម្ដងបន្តិចពីមួយថ្ងៃទៅមួយថ្ងៃប្រាប់ចំណុចដែលខ្ញុំពេញចិត្តជាងគេក្នុងពេលមួយថ្ងៃនេះទី1គឺកម្មវិធីនេះបានបើកឱកាសឲ្យយុវជនគ្រប់រូបគាត់មានឱកាសបានជួបជុំគ្នាដើម្បីពិភាក្សាចែករំលែកសិក្សាស្វែងយល់ពីគ្នាទៅវិញទៅមកទាំងបញ្ហាផ្ទាល់ខ្លួនហើយនឹងស្វែងរកដំណោះស្រាយជាមួយគ្នាហើយមួយវិញទៀតយើងមានឱកាសបានសិក្សារៀនសូត្រពីសំណាក់លោកគ្រូអ្នកគ្រូដែលគាត់បានចែករំលែកពីបទពិសោធន៍ផ្ទាល់ខ្លួននិងមេរៀនសំខាន់អំពីវិធីសាស្ត្រនៃការស្វែងយល់ពីខ្លួនឯងយើងធ្វើបែបណាដើម្បីយើងអាចដឹងពីចំណុចខ្លាំងរបស់ខ្លួនឯងធ្វើបែបណាដែលយើងអាចសិក្សាពីចំណុចខ្សោយរបស់ខ្លួនឯងហើយយើងស្វែងរកវិធីសាស្ត្របែបណាដើម្បីកែលម្អចំណុចខ្សោយក៏ដូចជាភាពភ័យខ្លាចរបស់យើងខ្លះជាឱកាសសម្រាប់យើងដើម្បីអភិវឌ្ឍខ្លួនឯងជាសារចុងក្រោយពីខ្ញុំខ្ញុំលើកទឹកចិត្តដល់យុវជនក៏ដូចជាក្មេងស្រីគ្រប់រូបមិនថានៅទីក្រុងមិនថានៅទីដាច់ស្រយាលចូលព្យាយាមស្វែងរកឱកាសដើម្បីខ្លួនឯងឲ្យបានច្រើនកុំបោះបង់សមត្ថភាពដែលខ្លួនឯងកំពុងតែមាននៅក្នុងខ្លួនចោលចូលស្វែងរកចំណេះដឹងជំនាញទាំងក្នុងសាលាទាំងក្រៅសាលាទាំងការរៀនពីបរិបទជុំវិញខ្លួនឲ្យបានច្រើនដើម្បីយើងយកធនធានទាំងនោះមកជាធនធានសម្រាប់ខ្លួនឯងដើម្បីស្វែងរកអនាគតមួយដែលល្អប្រសើរនិងភ្លឺស្វាងសម្រាប់ជីវិតយើងទាំងអស់គ្នាសូមអរគុណ